មានស្លាមមន់ម្យ៉ាងដែរតាយើងចង់យកទៅប្រឡាក់ជៀនក៏បានឬក៏យកមកបំពងស្រួយដូចខ្ញុំអញ្ចឹងក៏បានដែររសជាតិហ្នឹងពេលដែលញ៉ាំទៅឆ្ងាញ់ណាស់ហើយបានផ្ទាប់ញ៉ាំជ្រលក់ជាមួយនឹងទឹកជ្រលក់បែបជូរអែមហើយឈ្ងុយអង្ករលីងទៀតទៅនិយាយពីថាញ៉ាំទៅគឺជក់មាត់មែនទែនហើយជាពិសេសបានអែមជាមួយនឹងបាយត្នោតបងប្អូនគឺញ៉ាំត្រូវគ្នាណាចាតាឥឡូវងាកទៅមើលការធ្វើជាមួយខ្ញុំទាំងអស់គ្នាស្លាមមន់គឺខ្ញុំប្រើផ្នែកគល់ស្លាហើយនឹងកដាស្លាបរីឯគ្រឿងផ្សំដែលខ្ញុំត្រូវប្រឡាក់ចូលហ្នឹងខ្ញុំប្រើតែ2មុខឯមានដូចជាម្សៅស៊ុបមួយស្លាបព្រាកាហ្វេស្ករនឹងមួយស្លាបព្រាកាហ្វេកន្លះចំពោះគ្រឿងផ្សំគឺខ្ញុំប្រើជាមួយនឹងស្លាមមន់កន្លះគីឡូបងប្អូនបន្ទាប់ពីខ្ញុំដាក់គ្រឿងផ្សំនឹងប្រឡាក់ចូលសព្វហើយគឺខ្ញុំបានបន្ថែមជាមួយនឹងម្សៅអំពងស្រួយនឹងមួយស្លាបព្រាបាយកន្លះរីឯល្ងនឹងខ្ញុំប្រើចំនួន2ស្លាបព្រាកាហ្វេសម្រាប់ស្លាមមន់ដែលខ្ញុំប្រឡាក់គ្រឿងនឹងយករសជាតិបែបរៀងឡំឡំឯងបងប្អូនដោយសារតែខ្ញុំមានជាមួយនឹងទឹកជ្រលក់នៅខាងក្រៅទៀតតោះអញ្ចឹងហើយយើងមិនបាច់ចាំប្រឡាក់វាអត់ពេកទេណាចាបន្ទាប់ពីខ្ញុំប្រឡាក់ស្លាបមន់ជាមួយនឹងម្សៅអំពងស្រួយហើយគឺខ្ញុំផ្អាប់វាទុកចោលកន្លះម៉ោងសិនគឺយើងអត់តន់យកទៅបំពងភ្លាមៗទេចាសម្រាប់ស្លាបមន់អំពងនឹងគឺខ្ញុំញ៉ាំជាមួយនឹងបាយដំណើបបងប្អូនចាឥឡូវនេះបងវាយអារម្មណ៍បងប្អូនងាកមកមើលការលាយទឹកជ្រលក់របស់ខ្ញុំវិញម្ដងសម្រាប់ទឹកត្រីគឺខ្ញុំប្រើជាមួយនឹងទឹកត្រីដែលអត់សូវមានជាតិប្រៃខ្លាំងហ្មងទេបរិមាណដែលខ្ញុំដាក់ចូលនឹងមានចំនួន3ស្លាបព្រាបាយស្ករអំពៅ1ស្លាបព្រាបាយកន្លះប៊ីចេងកន្លះស្លាបព្រាកាហ្វេរួចហើយខ្ញុំថែមចូលជាមួយនឹងទឹកអំពិលទុំ3ស្លាបព្រាបាយសម្រាប់រសជាតិគឺខ្ញុំត្រូវការបែបជូរហឹរប្រៃផ្អែមបានលាយចេញមកបានញ៉ាំឆ្ងាញ់ណាស់ចាចុងក្រោយគេយើងក៏ភ្លេចអសត្រូវតែបន្ថែមចូលជាមួយនឹងម្ទេសហុយម្ទេសស្រស់ជីរណាហើយនឹងអង្ករលីងកាលណាទឹកជ្រលក់យើងលាយចេញមកបែបរាងខាប់ខាប់អញ្ចឹងហើយថែមលាយជាមួយនឹងខ្ទឹមក្រហមជីរណានិងអង្ករលីងដាក់ចូលទៀតហើយនិយាយពីថារសជាតិទឹកជ្រលក់ចេញមកឡើងឈ្ងុយហើយញ៉ាំទៅមានជាតិណាបងប្អូនចាចំពោះការចំហុយបែបដំណាប់ហ្នឹងគឺបែបងាយៗទេមុននឹងយកមកចំហុយបែបហ្នឹងគឺខ្ញុំត្រាំអង្ករដំណាប់ហ្នឹងទុកចោលមួយយប់កាលណាយើងត្រាំវាចោលទុកមួយយប់អញ្ចឹងពេលដែលយកមកចំហុយគឺវាឆាប់នឹងឆ្អិនណាស់គឺខ្ញុំប្រើពេលខ្ទង់ប្រហែលជា15នាទីនិយាយពីថាអង្ករដំណាប់ហ្នឹងគឺឡើងលូនល្អមែនទែនចំពោះការបំពងស្លាមមន់បើសិនជាបងប្អូនចង់បំពងឲ្យល្អកុំឲ្យខ្ទេចខ្លាញ់មកខាងក្រៅអាចសាកធ្វើតាមវិធីរបស់ខ្ញុំបានជាតិបងគេហ្នឹងគឺយើងចាក់ប្រេងធ្វើមិនឲ្យប្រេងនឹងក្តៅសិនណាពេលដែលប្រេងក្តៅហើយគឺដាក់ជាមួយនឹងម្សៅបំពងស្រួយនឹងចូលមួយស្លាបព្រាកាហ្វេកាលណាយើងថែមជាមួយនឹងម្សៅបំពងស្រួយចូលទៅក្នុងខ្លាញ់ដែលក្តៅអញ្ចឹងពេលដែលបំពងស្លាបមន់ទៅគឺវាអត់ផ្ទុះខ្លាញ់មកខាងក្រៅទេហើយជាពិសេសគឺស្លាបមន់របស់យើងបំពងចេញមកនិយាយថាក្រៀមល្អមែនទែនបងប្អូនសម្រាប់ការបំពងនឹងគឺបងប្អូនត្រូវតែធ្វើមិនឲ្យប្រេងនឹងក្តៅចាំយើងដាក់មន់នឹងចូលទៅបំពងកាលណាយើងធ្វើបែបហ្នឹងពេលដែលបំពងមន់ទៅគឺវាបៀមខ្លាញ់ណាហើយជាពិសេសគឺមន់របស់យើងឡើងពណ៌ក្រហមស្អាតល្អទៀតពេលដែលយើងដាក់មន់នឹងចូលបំពងហើយបងប្អូនចាប់ផ្ដើមថយភ្លើងបន្តិចមកគឺយើងយកភ្លើងមកល្មមដើម្បីឲ្យសាច់មន់នឹងគឺវាឆ្អិននៅខាងក្នុងហើយជាពិសេសស្បែកខាងក្រៅវានឹងបានស្រួយល្អទៀតរយៈពេលបំពងស្លាប់មន់នឹងនិយាយទៅវាអត់យូរម៉ាណែបងប្អូនខ្ទង់ប្រហែលជា20នាទីនឹងឯងពេលដែលខ្ញុំបំពងគ្រប់20នាទីស្លាប់មន់ចេញមកគឺឡើងពណ៌ក្រហមបានប៉ុណ្ណឹងនិយាយថាពណ៌ស្អាតមែនទែនស្បែកខាងក្រៅស្រួយរីឯសាច់ខាងក្នុងវិញគឺទន់ញ៉ាំមានជាតិទៀតតាចាចំពោះការបំពងនឹងគឺខ្ញុំបំពងមកខាង10នាទីរីឯមកខាងទៀតនឹងក៏10នាទីដែរអញ្ចឹងហើយសម្រាប់ការបំពងបងប្អូនអាចលៃមើលភ្លើងតាមនឹងណាគឺយើងប្រើភ្លើងកុំឲ្យខ្លាំងពេកហើយកុំឲ្យតិចពេកដែរគឺយកភ្លើងមកល្មមកាលណាយើងប្រើភ្លើងមកល្មមអញ្ចឹងគឺសាច់ខាងក្នុងវាក៏បានឆ្អិនល្អរីឯស្បែកខាងក្រៅវិញនឹងក៏បានពណ៌ស្អាតទៀតអញ្ចឹងហើយបងប្អូនអាចធ្វើតាមវិធីរបស់ខ្ញុំបានណាចំពោះការប្រឡាក់ស្លាបមន់នឹងក៏អញ្ចឹងដែរបងប្អូនគួរប្រើជាមួយនឹងម្សៅអំពងនឹងច្រើនពេកកាលណាយើងប្រើជាមួយនឹងម្សៅអំពងច្រើនពេកគឺវាអាចឃើញកកម្សៅដុំៗនៅលើស្លាបមន់ពេលដែលយើងមើលទៅវាអត់សូវតំណងអញ្ចឹងហើយបងប្អូនអាចសាកធ្វើតាមវិធីរបស់ខ្ញុំបានណាពេលដែលប្រើជាមួយនឹងស្លាបមន់កន្លះគីឡូគឺយើងប្រើជាមួយនឹងម្សៅអំពងស្រួយនឹងមួយស្លាបព្រាបាយកន្លះចាឥឡូវនេះការបង្ហាញពីរបៀបធ្វើស្លាបមន់បំពងញ៉ាំជាមួយនឹងទឹកជ្រលក់អង្ករលីងរបស់ខ្ញុំក៏បានធ្វើបង្ហាញជូនបងប្អូនរីករាល់ហើយបើសិនជាចាប់អារម្មណ៍កុំភ្លេចធ្វើជុំគ្រួសារញ៉ាំទាំងអស់គ្នាណាថ្ងៃស្អែកជួបគ្នាសាជាថ្មីអរគុណ